ទេគាត់ចិញ្ចឹមគោស្ទាវឈ្មោលទូចទូចគាត់តា4 5ខែគាត់អាចលក់ចំណេញបានអានេះយើងថាអានឹងមុខរបរបន្ថែមបាទបើសិនជាបងប្អូនខ្លះគាត់អត់ចាប់អារម្មណ៍គាត់ថាហីកុំធ្វើអានឹងឲ្យហត់វាអត់បានដែរតើហត់ដូចខ្ញុំខ្ញុំឈ្មោះខឹមសុកហើយនៅភូមិនេះគឺភូមិអង្គត្រាវឃុំប្រាំងធំវងជើងស្រុកតាមកក់ខេត្តកែវបើនិយាយពីមុខរបរខ្ញុំគ្រូបង្រៀនបាទប៉ុន្តែអាជីពបន្តផ្សំហ្នឹងចាំគោស្រុកនេះអត់សូវមានកបីទេកបីតិចតួចចាំតែគោពីតាំងពីដើមមកគឺយើងមានគោពីមុនចាំយើងប្រាប់ទឹមមានគ្រប់ផ្ទះបាទប៉ុន្តែឥឡូវគេអត់សូវទឹមគេអ្នកជីវភាពទូធាគេលែងចាំអស់ណាបាទជាងមានអាមេទុកពូជាងមានអាគោលក់នេះគោជាង10ក្បាលដែរមេ4ហើយអាចថាកាលពីហ្នឹងឈ្មោលបាទតែឈ្មោលយើងមានអាសម្រាប់លក់សម្រាប់អីចឹងណាយូរហើយបាទយូរឆ្នាំហើយបាទព្រោះថាដូចថាអញ្ចឹងអាជីពយើងគ្រូបង្រៀនអញ្ចឹងអត់មានអីបន្តផ្សំផ្សេងគ្នាឥឡូវទៅតាមតាមសម័យកាលគេឥឡូវវាយើងឃើញមានអាពូជីអញ្ចឹងយើងយកតាមពូជីណាធំណាអីចឹងយកតាមពូជីបាទអត់ដឹងទេតាមពូជរបស់គេគេថាធំរបស់គេធំយើងយកតាមគេធំដែរទៅពេលព្រឹកឡើងយើងទៅពេលចូលចេញយើងអាចឲ្យទឹកឬក៏យើងបើមានអីទុកមានអីយើងឲ្យស៊ីខ្លះអញ្ចឹងទៅបាទឬយើងឲ្យតែច្បើងពីល្ងាចអញ្ចឹងទៅព្រឹកឡើងយើងយកទៅប្រឈរនៅលើកន្លែងស្មៅកន្លែងអីខ្លះអញ្ចឹងណាបាទកន្លែងណាមានស្មៅយើងចងកន្លែងដោយថាខ្ញុំមានឱកាសមានដីគេសល់ច្រើននៅជិតខាងអញ្ចឹងយើងចេះតែចងនៅកន្លែងគេទៅបាទដោយសារដីក្មួយៗនៅមុខនេះចាក់ហើយគេអត់ធ្វើអីអញ្ចឹងយើងចេះចងហ្នឹងណាបាទរួចល្ងាចឡើងបាទយើងបានកាត់ឲ្យវាតាំងពីគេមានសិនហ្នឹងមកយើងបានធូររឿងទិញសិនហ្នឹងខូចអស់មួយហើយពីមុនកាត់តែកងាវដៃយើងខាតខ្លះដែរប៉ុន្តែយើងចំណេញពេលខាតនឹងស្មៅខាតយើងអត់បានប្រមូលអស់ដូចដៃ4 10ក្បាលហ្នឹងកាត់រយៈពេលកាត់ប្រហែលជាកន្លះម៉ោងទៅ1ម៉ោងប៉ុណ្ណឹងបើកាលយើងយូរនឹងរែកកាលណាយើងឆ្ងាយយើងរែកយើងអាចឲ្យស៊ី2ដងបែបពេលព្រឹកហើយនឹងពេលល្ងាចអាចជន់បើយើងអាចនេះយើងថ្ងៃត្រង់យើងដឹកបញ្ចូលមកឲ្យស៊ីហើយយើងដឹកទៅឲ្យទឹកម្សាទៀតហើយបានយើងល្ងាចឡើងបើយើងវាដៅក្តៅដៅអីយើងអាចបាញ់ទឹកវាខ្លះយើងបញ្ចូលឲ្យស៊ីម្ដងទៀតសម្រាប់ខ្ញុំអត់មានចំណីផ្ទាល់ផ្សំណាព្រោះដូចគេអ្នកចាំអើយថាគេចាំសម្រាប់ដាក់ចំណីបំពន់ហ្មងគេមានចំណីគេច្រើនតាមផ្នែកគេទៀតហើយបើខ្ញុំអត់មានស្មៅណាច្បើងបាទតែបើមានកតុអីយើងថែមនេះអាយកតុបើខែមានថ្នោតយើងចាត់ថ្នោតបាច់ថ្នោតបាទដាក់កតុមកលាយទៅអានឹងវាឆាប់ថ្លាសាច់គេលាងទឹកញឹកឲ្យសម្រាប់គូគេឲ្យចំណីអញ្ចឹងវាក្តៅបាទអញ្ចឹងគេត្រូវការលាងទឹកញឹកហើយបើយើងអត់អញ្ចឹងយើងគ្រាន់តែថាយើងលាងនៅពេលណាដែលវាក្តៅយើងអាចជះទឹកអាចអីនាយអាចអញ្ចឹងទៅតែសម្រាប់ថាបើគេអ្នកឲ្យចំណីមកគេត្រូវការបាញ់ទឹកញឹកញាប់កាត់មួយថ្ងៃម្ដងឲ្យស៊ីតែពេលល្ងាចពេលផឹកនៅចងធម្មតាអញ្ចឹងឈរមានកន្លែងដីទលាយមុខផ្ទះខ្លះចេះចងណាតែសម្រាប់យើងកាត់នោះដោយសារមានស្មៅបងប្អូនក៏អត់សូវចាំអញ្ចឹងយើងចេះគេហៅកាត់នេះនោះរបស់គេអញ្ចឹងរបស់យើងខ្លះរបស់គេខ្លះអញ្ចឹងណាតាមរបស់យើងហ្នឹងកាត់មិនគ្រាន់ទេបើយើងឲ្យស៊ីឲ្យឆ្អែតបបោគោមិនងាយឆ្អែតទេបើគេដាក់ឲ្យស៊ីចំណីអាហ្នឹងគេគិតកណនីដឹងបាទគេដឹងថាមួយថ្ងៃត្រូវអស់ប៉ុន្មានគីឡូប៉ុន្មានបាវអញ្ចឹងណាតែបើយើងឲ្យចម្បើងឲ្យស្មៅនេះអត់បាទគាត់ថាក្នុងមួយថ្ងៃខ្ញុំអាចដឹកមកតែមកទេសទឹកហ្នឹងទេបាទអញ្ចឹងមកទេសទឹកហ្នឹងវាអាច3ម្រែកខ្ញុំ 3 មែកឬ2 មែកអញ្ចឹងហើយមកលាយច្បើងទៅបើនិយាយពីថែយើងថែធម្មជាតិអញ្ចឹងវាមិននេះទេគឺយើងត្រូវការតែឲ្យទឹកឲ្យស្មៅដិតដល់ប៉ុណ្ណឹងហើយទាំងយើងបើពេលណាវានេះទៅយើងអាចថ្ងៃក្តៅយើងអាចជះទឹកដាក់ខ្នងលាងអីវាអញ្ចឹងខ្លះខ្លះណាបាទតែបើមានពេលហើយបើអត់ពេលក៏ទៅតាមហ្នឹងទៅខែប្រាំងច្បូស្មៅវិញខែប្រាំងយើងចងនៅក្រៅអត់កាត់ស្មៅហ្នឹងដឹងអាស៊ីស្មៅស៊ីច្បើងដឹងតែថ្ងៃយើងដឹកទៅឲ្យទឹកក៏បានណាបាទកាលណាយើងចាំច្រើននេះកាលណាយើងពិបាកនេះហើយម្យ៉ាងយើងស្រួលពេលខែប្រាំងស្រែយើងណាយើងថ្ងៃក្តៅយើងចងនៅលុបហ្នឹងបានអាចនៅហ្នឹងហើយបាទអត់ពិបាកខាតផ្តែងនេះយើងអាណាយើងស្រឡាញ់ដូចចាយើងនិយាយយើងទិញមាសទិញប្រាក់ពាក់វាអញ្ចឹងអាណាអត់ទៅស្រឡាញ់អត់ណាអញ្ចឹងអាការតបតែងមានអញ្ចឹងហើយកាលណាមានពេញចិត្តដាក់បឡៅដាក់ខ្សែដៃខ្សែកអោយបាទទាំងមីទាំងឈ្មោលត្រូវអញ្ចឹងណាទ្រង់ខ្ញុំដាក់ពីខាងអញ្ចឹងឲ្យវាដាក់ឲ្យយើងសំណុកឲ្យវាស៊ីទៅខាងអញ្ចឹងហើយទៅវាអាតូចតូចយើងដាក់យើងទិញអាកាប៉េងអើយកង់ឡានសំណុកវាជន់អត់អត់បេះសម្បើងយើងធ្វើរូងខាងក្រោយបាទរូងយើងដាក់ហ្នឹងដឹកមកយកមកចាក់ចូលតែម្ដងកោទុកហ្នឹងដល់ពេលយើងទាញឲ្យពីមុនរៀបឆ្នាំនៅក្រៅបាទកាលយើងច្រូតដៃយើងដាក់ឆ្នាំអញ្ចឹងទៅហើយដល់ពេលឥឡូវយើងសើម៉ាស៊ីនចឹងយើងយកមកធ្វើក្រងដាក់ធុងនេះបើតាមពិតខ្ញុំដាក់អីចងអញ្ចឹងខ្ញុំចងបានរហូតដល់4 5 10បាល់ទីផ្សារឥឡូវកើនជាងមុនបាទយើងថាវាកើនជាងមុនណាដូចយើងកាលពីប្រាំងមកគូតូចតូចអញ្ចឹងមួយលានជាងមួយអីទេឥឡូវអាចឡើងដល់2លានជាងឡើងដល់3លាន4លានបាទអញ្ចឹងថាគូឥឡូវវាមានតម្លៃអើយសម្រាប់យើងលក់ទៅឲ្យឈ្មួញកដាលគេទៅបាទឬក៏អ្នកគេយកទៅបន្តចិញ្ចឹមដាក់ចំណីទៀតទៅបាទគេយកពីយើងណាធំធំគេយកទៅដាក់ចំណីបន្ថែមទៅទៀតគេតាក់ទងគេមកឃើញរបស់យើងអញ្ចឹងគេសួរទិញណាបាទគេដើរមកឃើញអញ្ចឹងគេត្រូវការគេសួរយើងឃើញគូយើងច្រើនគេសួរទិញអញ្ចឹងបាទគ្រាន់បើថ្ងៃខ្លះយើងនៅអញ្ចឹងគេទេគេសួររហូតអញ្ចឹងណាបាទហើយជួនកាលយើងជាប់ធ្វើការអញ្ចឹងអត់បានមកចិត្តទេអញ្ចឹងការលក់ដូរអីហ្នឹងយើងលក់តាមប្រព័ន្ធទូរស័ព្ទអញ្ចឹងទៅគេមកឃើញហ្នឹងអាចស្គាល់តាក់ទងតាមហ្នឹងវាអត់ទៀងទេអាហ្នឹងព្រោះយើងបើថាយើងលក់អារបស់ដែលយើងចាំទុកសម្រាប់យើងដោះទាល់អញ្ចឹងយើងត្រូវការដោះទាល់ដូចថាកូនចៅរៀនត្រូវបង់ត្រូវអីអញ្ចឹងទៅយើងលក់យើងបញ្ចេញ1 2អញ្ចឹងទៅបាទហើយវាឥឡូវវាបានគ្រាន់បើអញ្ចឹងបើយើងលក់2អីយើងអាចបានដល់1000ជាងឬក៏2000អញ្ចឹងដែរសម្រាប់គូយើងនេះហ្នឹងចិញ្ចឹមតាមមួយឆ្នាំមួយឆ្នាំជាងបាទយើងអត់ដែលបានទុកឲ្យឡើងធំធំណាបើយើងទុកឡើងធំបានលុយច្រើនដែរណាបាទចាំមីយកកូនហើយយើងអាណាយើងចាំអាណាសាច់ដែលយើងទិញមកយើងលក់ទៅវាអាច3ឆ្នាំបានកូន2បើយើងគិតថាតមួយឆ្នាំជាងបាទគោយើងគិតថាកើតហើយមីណាដែលលឿនវា3ខែ4ខែព្រោះឈ្មោះទៀតហ៎បាទ9ខែ10ថ្ងៃដែរបាទអញ្ចឹងវាចិត្តមួយឆ្នាំយើងគិតថាអុយតាមពិតមីឥឡូវវាស៊ីដល់ឆាប់ឲ្យឈ្មោះប៉ុន្តែដាក់ឈ្មោះវាអត់ទៅងាយជាប់បាទដល់ឈ្មោះវាដូចថាគេដាក់ច្រើនអញ្ចឹងទៅហើយមួយយ៉ាង បាគេគេដាក់អញ្ចឹងអត់ទៅយើងអាចខាតពេលដោយសារដាក់ឈ្មោះ2ដងឬក៏3ដងមីខ្លះអញ្ចឹងដាក់អត់ជាប់ហើយបើដាក់អាសបនិមិត្តវាមិនងាយនឹងតាក់ទងបានឆ្ងាយគេដាក់យកមកឡូវឡូវឲ្យយើងនេះគេបាត់លេខគេដើរចែកណាមីយើងរកឈ្មោះគេដាក់មកហើយតែគេយកមួយ100000តាមមួយ100000ឬមួយ100000ជាងអញ្ចឹងអត់ចាំណរហូតបាទតាំងពីខ្ញុំមកធ្វើការនៅនេះមកវា40ឆ្នាំអញ្ចឹងខ្ញុំចាំរហូតតាំងពីមកមានគោរហូតបាទអត់ដែលដាច់បាទបាទគោស្អាតគោសម្រាប់ស្ទឹមហ្នឹងគឺម្នាក់ម្នាក់សែបចិត្តចង់ហ្នឹងបាទអញ្ចឹងថានៅរាល់ថ្ងៃនៅមានអាទិសមានគាល់តែគេចេះទៅសួរថាកាលពីប្រាំងមកមានទិញគូទឹមមកបានមនឹមទុកថាខាងទឹមដល់គេចេះដើមទៅវិញទៅទៀតបាទនៅស្រឡាញ់វាហើយមួយយ៉ាងបើយើងមានគូទឹមណាដូចថាយើងត្រូវជួតំណាំជួអីសំណុកបាទអត់ពិបាកដោយអត្រាក់ដូចគូយន្តទេជួជើងណាំមិនសំណុកអាចវាធ្វើខែប្រាំងខែនេះយើងដឹកចាយចេញដឹកគោយន្តចូលទៅស្រែបាទដាក់ស្រែបានបាទដាក់ស្រែបានទៀតពេលវេលាសម្រាប់ខ្ញុំចាំគូហើយនឹងពេលវេលាបង្រៀនពេលព្រឹកខ្ញុំបាទថ្ងៃណាគឺថាខ្ញុំនាយករងអញ្ចឹងខ្ញុំធ្វើការនៅពេញម៉ោងហើយក៏ខ្ញុំទៅសាលាក៏ត្រូវទៅឲ្យដល់មុនគេមុនគ្រូដែរបាទហើយអញ្ចឹងយើងការងារខ្ញុំគិតថាសម្រាប់ខ្ញុំដែលខ្ញុំធ្វើរាល់ថ្ងៃនេះបងប្អូនជាឆ្ងល់ថាខ្ញុំឡើងធ្វើស្មានបានម៉ោង3កន្លះខ្ញុំឡើងហាត់ប្រាណមកវិញខ្ញុំត្រូវដាក់គូចេញមករៀបចំនៅខាងក្រៅបាទអញ្ចឹងរៀបចំខាងក្រៅហើយបាទតែម៉ោង6កន្លះរៀបចំហើយត្រូវងូតទឹកចេញទៅហើយបាទអញ្ចឹងហើយមកពេលរសៀលហ្នឹងហើយបើថ្ងៃណាយើងប្រជុំថ្ងៃណាយើងសិក្ខាសាលាយើងត្រូវរៀបតាំងពីយប់ជ្រៅជាងហ្នឹងទៅទៀតបើសិនជាគាត់មានបំណងចិញ្ចឹមគាត់អត់ពិបាកទេការចិញ្ចឹមគោយើងគ្រាន់តែថាយើងមើលវាថែវាដូចតែខ្ញុំជំរាបខាងលើហើយកាលណាយើងមុនចិញ្ចឹមយើងត្រូវរៀបចំរូងរៀបចំទ្រុងសម្រាប់ដាក់ចំណីឲ្យវាបាទហើយកាលណាយើងច្រើនដូចខ្ញុំទ្រុងវាស្អៀតអស់វាខ្ញុំដាក់អាឆ្នុកហ្នឹងទៅវាអាចជន់អាខ្លះវាឡើងជន់អញ្ចឹងយើងធ្វើទ្រុងយើងកាលណាគូខ្លះវាខូចវាឡើងឈរលើទ្រុងអញ្ចឹងមានវាយខាងលើវាយក្រោមអញ្ចឹងទៅបាទអត់ឲ្យវាឡើងឲ្យវាអោនស៊ីអញ្ចឹងការរៀបចំបើសិនជាគាត់មានបំណងចិញ្ចឹមมันពិបាកទេសម្រាប់ការចិញ្ចឹមបាទគាត់គួរតែចាប់ផ្ដើមជាមួយគោមេឬក៏គោឈ្មោលអានេះស្រេចបងប្អូនដែលគាត់ចិត្តបើសិនជាគាត់មិនមានបំណងយកកូនថាឲ្យលក់កូនទេគាត់ចិញ្ចឹមគោស្ទាវឈ្មោលទូចៗគាត់តា4-5ខែគាត់អាចលក់ចំណេញបានបាទអានេះយើងថាអានឹងមុខរបរបន្ថែមបាទបើសិនជាបងប្អូនខ្លះគាត់អត់ចាប់អារម្មណ៍គាត់ថាហីកុំធ្វើអានឹងឲ្យហត់វាអត់បានដែរទោះហត់ដូចខ្ញុំ